សប្តាហ៍នេះគឺការប្រកួតលក្ខណៈម៉ារ៉ាតុនបាទជើងឯកគោជុលលក្ខណៈម៉ារ៉ាតុនគឺមានបែបភាពគុណបែររបស់យើង2រូបគឺសិតតែសម្បូរអ្នកគ្រប់ត្រហើយចូលចិត្តទស្សនាការប្រកួតរបស់គាត់គឺរឿងសុភ័ណ្ឌហើយនិងវងណ້ອຍបាទនិយាយទៅរឿងសុភ័ណ្ឌហើយនិងវងណ້ອຍអ្នកទាំងពីរខ្ញុំធ្លាប់ជួបដូចគ្នាធ្លាប់ជួបហ្នឹងមិនអាចគឺរៀបរាប់បាទជំនួសនេះហើយយើងរៀបរាប់អំពីការជួបពីមុនប៉ុន្តែខានជួបយូរហើយដល់បច្ចុប្បន្ននេះលោកឡុងស្វាតឿនបានតាមដានការប្រកួតរបស់គាត់គិតថាប្លែកពីមុនច្រើនទេបាទសម្រាប់កីឡាករគឺទោះជាយើងធ្លាប់ជួបពីមុននឹងពេលនេះក៏ដោយសម្រាប់ការប្រកួតរបស់គាត់គឺផ្លាស់ប្ដូរទម្រង់តិចណាដូចជាខ្ញុំអញ្ចឹងគឺផ្លាស់ប្ដូរទម្រង់ក៏តិចដែរតែសំខាន់គឺកម្លាំងកម្លាំងមានគឺយើងអាចទម្រង់យើងតិចតែយើងវាយចេញបានច្រើនតែយ៉ាងណាក៏គេហៅថាក្បាច់រៀងមិនជាលឹះនឹងហើយក៏មិនជាមានតែវិវត្តខ្លាំងជាងនឹងប៉ុន្តែគាត់ថាកម្លាំងហាក់ជាមិនខ្លាំងជាងនឹងឯងព្រោះបទពិសោធន៍មួយគឺជាចំណេះដឹងមួយសម្រាប់ការប្រកួតដែរហើយការពុកហាត់មួយគឺពិសេសបំផុតអញ្ចឹងអ្នកទាំងពីរគឺខ្ញុំធ្លាប់ជួបបើនិយាយពីរឿងសុភ័ណ្ឌនិយាយគាត់ខ្លាំងមែនខ្លាំងនិយាយថាបច្ចេកទេសរបស់គាត់គឺបំផន់ស្មារតីគូប្រកួតបានគ្រប់សម្លាក់កលៈទេសៈទៅពេលដែលគាត់ធ្វើអីអត់ចេញគឺគាត់វាយទាត់ធាក់មាត់ជង្គង់អីអញ្ចឹងគឺគាត់ធ្វើអីអត់ចេញគឺគាត់បំលាស់ទីមួយគឺគាត់ញញឹមហើយរក្សាចំហឲ្យដើរកន្លងមើលស៊ីសិនហើយឬមើលគាត់ធ្វើអ្វីមួយដើម្បីឲ្យគូប្រកួតរបស់គាត់ស្មានគាត់ទន់ជ្រាយគាត់អាចសម្រុកមួយប្រាវវិញហើយគាត់រក្សាចំហមកវិញអញ្ចឹងគឺជាចំណុចខ្លាំងរបស់គាត់ហើយដែលរឿងសុភ័ណ្ឌធ្វើឲ្យខ្ញុំស្លប់នោះគឺទុកកត់ហាកណ្ដាប់ដៃរបស់គាត់ហើយនិយាយពីកណ្ដាប់ដៃរបស់គាត់ផងគឺតែមើលគាត់ខ្លាំង 50% ផងបូករួមជាមួយនឹងបាទបច្ចេកទេសខ្ញុំទៀបជាងគាត់ផងហើយកម្លាំងរបស់ខ្ញុំអន់ជាងគាត់ 50% ផងគឺស្របពេលគ្នាតែម្ដងវាប៉ះពាល់ជាមួយនឹងសុខភាពផងដែរហើយដូចជាការប្រកួតមួយបាទឆ្នាំពីរមួយឆ្នាំមុនខ្ញុំជាមួយនឹងវងណ້ອຍដូចគ្នាផងដែរគឺវងណ້ອຍគាត់ចាញ់ខ្ញុំដែរប៉ុន្តែបើបើរឿងសុភ័ណ្ឌគាត់ឈ្នះខ្ញុំទឹកទី3តែដល់ពេលវងណ້ອຍគាត់ចាញ់ខ្ញុំទឹកទី3វិញប៉ុន្តែមិនមែនថាគាត់ឈ្នះហើយចាញ់ហ្នឹងអាចទៅប៉ះទៀតចាញ់ទៀតណាកីឡាករយើងមើលអត់ឃើញទេព្រោះជួនកាលយើងជួបអ្នកនេះឈ្នះជួបអ្នកផ្សេងចាញ់តែជួបគាត់អ្នកចាញ់យើងទៅឈ្នះគេនោះវិញបាទតើសម្រាប់បងវងណ້ອຍគាត់វាយយ៉ាងម៉េចដែរបានធ្វើអីលោកលោកបានលើឈ្នះមើលទៅរបៀបនៃការវាយរបស់គាត់យ៉ាងម៉េចដែរបាទសម្រាប់កីឡាករវងណ້ອຍខ្ញុំទទួលស្គាល់ថាក្បាច់គាត់ល្អប៉ុន្តែគាត់ក៏មានចំណុចខ្សោយមួយដែលខ្ញុំចាប់បានហើយខ្ញុំចាប់បានហ្នឹងគឺខ្ញុំគេថាចាប់បានគឺពេលស្ថានភាពកើតឡើងភ្លាមៗគឺគាត់បើពេលចាប់គឺគាត់គេថាគាត់សេវាទៅរកកន្លែងវាយកែងអញ្ចឹងគឺខ្ញុំគេហៅថាក្បាច់គុនគឺតែងតែមានមេបិទមេបាំងហើយយើងគេហៅការពារវាយចេញគឺមានដូចគ្នាអញ្ចឹងគឺស្របពេលហ្នឹងគឺយើងដឹងថាជាលើកយើងថាទឹក1ទឹក2គាត់ធ្វើបានទឹក3ដូចខ្ញុំបែកពេលហ្នឹងអញ្ចឹងគឺគាត់ធ្វើទឹក4គាត់ដូចធ្វើលេងកើតអញ្ចឹងគឺតែដើមទឹក3ដែលខ្ញុំបែកហ្នឹងគឺខ្ញុំធ្វើបានច្រើនដងច្រើនសារដែរគាត់ជាយើងវាយកែងតែខ្ញុំវាយអត់បានគឺខ្ញុំទទួលថាខ្ញុំគិតថារឿងពងណ້ອຍគឺខ្ញុំចាប់បានហើយចាប់បានអញ្ចឹងគឺខ្ញុំធ្វើបានគឺទទួលជាជំនះគាត់នៅក្នុងទឹកទី3តែរឿងសុភ័ណ្ឌបើក្បាច់ពិសេសគាត់បើយើងហៅថាប្រៀបធៀបណាយើងវិភាគការពេលនេះគឺអាចវិភាគថាពេលវិភាគថាបានដែររឿងសុភ័ណ្ឌគាត់អាវុធគាត់បើវងណ້ອຍគាត់ប្រហែលវាយរឿងសុភ័ណ្ឌមកតិចប៉ុន្តែរឿងសុភ័ណ្ឌក៏មិនអាចប្រេះពេលប្រហែលជាមួយវងណ້ອຍបានដែរព្រោះវងណ້ອຍអាវុធគាត់ពិសេសមួយឬបងប្អូនទស្សនិកជនប្រិមិត្តមិត្តអ្នកស្ដាប់ហើយនឹងអ្នកទស្សនាការ live page នេះគឺនឹងធ្លាប់ទស្សនាគុណខ្មែរគឺស្គាល់វងណ້ອຍដល់បច្ចេកទេសគាត់កែងគេថាកីឡាករពុះពេញដោយកែងស្និតកែងអញ្ចឹងស្និតនីមួយៗតែងតែមានក្បាច់បង្ក្រាប
ហើយក្បាច់បង្ក្រាបនីមួយនីមួយតែងតែមានក្បាច់វាសងមកវិញអញ្ចឹងទៅវាតែងតែប៉ះគ្នាអញ្ចឹងអាចបើរឿងសុភ័ណ្ឌក៏អាចឈ្នះវងណយនៅកន្លែងពិសេសមួយហើយវងណយក៏អាចឈ្នះរឿងសុភ័ណ្ឌនៅកន្លែងពិសេសមួយប៉ុន្តែអ្នកណាឈ្នះគឺខ្ញុំអត់ទាន់ហ៊ានសន្និដ្ឋានទេព្រោះថាពេលខ្ញុំថាអូខ្ញុំរឿងសុភ័ណ្ឌឈ្នះអញ្ចឹងខ្ញុំលើករឿងសុភ័ណ្ឌអញ្ចឹងវងណយឈ្នះខ្ញុំលើកវងណយអញ្ចឹងអ្នកទាំងពីរគឺមានកម្រិតគេថាក្បាច់គុណល្អដូចគ្នាពិសេសដូចគ្នាហើយក៏មានចំណុចខ្សោយដូចគ្នាផងដែរបាទហើយក្បាច់របស់គាត់គឺភាគច្រើនគេហៅថាផ្លែគេថាផ្លែរបស់ផ្លែមុតស្រួយដូចគ្នាបាទរឿងសុភ័ណ្ឌគឺគាត់ល្អកំដាប់ដៃបាទតែវងណយគឺគាត់កែងអញ្ចឹងបាទបើសិនជារឿងសុភ័ណ្ឌអាចច្រឡោតក៏អាចចូលកែងបាទបើវងណយអាចច្រឡោតចង់មកវាយកែងរឿងសុភ័ណ្ឌអាចចូលកំដាប់ដៃវិញដែរអញ្ចឹងគឺមកស្រើម្នាក់តែសំខាន់ការប្រកួតលក្ខណៈម៉ារ៉ាតុននេះមិនមែនថាវងណយប៉ះឬសុភ័ណ្ឌទេគាត់ត្រូវឆ្លងកាត់កីឡាករថៃសិនបាទជុំទី1គឺរឿងសុភ័ណ្ឌប៉ះថៃវងណយប៉ះថៃបាទបើសិនជាគាត់ឈ្នះថៃដូចដូចគ្នាបាទគាត់ឡើងប៉ះគ្នាតែបើគាត់ចាញ់ថៃឬក៏ចាញ់ទាំងពីរនេះគឺថៃគេជួបគ្នាវិញតែបើមានម្នាក់ឈ្នះម្នាក់ជួបគឺអាចនឹងខ្មែរប៉ះថៃដែរតែបក្ខភាពខាងថៃនេះគឺយើងអត់ទាន់ដឹងទេហើយយើងអត់ទាន់ដឹងប្រហែលជាល្ងាចនេះអីគឺខាងថ្នាក់ដឹកនាំរបស់ប្រទេសថៃគេនឹងបញ្ជូនបញ្ជាក់ច្បាស់ថាឬសុភ័ណ្ឌប៉ះកីឡាករណាបាទវងណយប៉ះកីឡាករណាបាទហើយវងណយគឺជាការវិលមកពេញអនុសង្វៀន CNC នេះបាទក្រោយពេលបាត់មុខយូរឆ្នាំមែនតើមិនមែនថាបាត់មុខគាត់លែងឡើងប្រកួតទេគាត់ប្រកួតនៅថៃផ្សេងបាទជាផ្សេងគឺគាត់ប្រកួតនៅបាយ័នបាទបើនិយាយទៅអាចថាដូចជាគេហៅថាវិកងត្រាគាត់ថាបានព្រោះគាត់ជាកីឡាករក្នុងចំណោមកីឡាករជួរមុខភាគច្រើននៅឯការប្រកួតនៅស្ថានីយ៍ផ្សេងគឺគាត់តែតែមានប្រវត្តិផ្សេងអញ្ចឹងទៅការប្រកួតគាត់មិនសូវមានពេលបានមកប្រកួតហើយប្រិមិត្តរបស់យើងតែគាត់សួរថាអូកាលណាឃើញហើយកៅរំចង់កាលណាឃើញកីឡាករនេះកីឡាករនោះគាត់ចូលមកប្រកួតនៅ CNC អញ្ចឹង CNC ស្វាគមន៍គ្រប់កីឡាករទាំងអស់សម្រាប់ការប្រកួតហើយសម្រាប់ដូចខ្ញុំផងដែរគឺទោះជាខ្ញុំធ្វើការនៅ CNC បើសិនខ្ញុំធ្វើការប្រកួតគឺខ្ញុំអត់មានថាអូបានកៅពី CNC បានខ្ញុំវាយប៉ុះណាអញ្ជើញខ្ញុំទៅគឺខ្ញុំទៅប្រកួតតាមសំណពរប៉ុន្តែលក្ខខណ្ឌគឺយើងត្រូវដឹងមុនទាំងថាការប្រកួតមិនថាអូឥឡូវទៅប្រកួតឲ្យបានគួរទេព្រោះការងារយើងក៏មានហើយការប្រកួតរបស់យើងក៏ត្រូវត្រៀមដែរអញ្ចឹងគឺបើចង់ថាគួរអញ្ចឹងគឺយើងប្រាប់មុន2-3សប្តាហ៍មកហើយយើងបថាតនេអានឹងប្រាប់ថាតនេបានឲ្យបានត្រៀមស្រួលត្រៀមបកហាត់អីទៀតបាទបើថាអត់តនេគឺពិតជាអត់តនេមែនមែនថាមិនចង់ទៅប្រកួតទេបាទព្រោះជាកីឡាករគឺហាត់បកហាត់គឺដើម្បីប្រកួតហ្នឹងហើយបាទបាទដូចជាកីឡាករវងណយ៉ាងផងដែរគឺគាត់បានត្រៀមខ្លួនការប្រកួតសប្តាហ៍មួយនៅស្ថានីយ៍ផ្សេងតែដល់ពេលគាត់បកមកគាត់នេះគឺដោយសារគាត់ជាបេក្ខភាពមួយចំនួនកីឡាករធឿនតេរ៉ាទេគឺចំនួនគ្នានឹងប្រហែលជាបើតាមខ្ញុំដឹងធឿនតេរ៉ាត្រូវជួបរឿងសុភ័ណ្ឌនៅ CBS នេះចំនួន3ដងប៉ុន្តែអត់ដែរជួបគ្នាទាំង3ជួបដឹងមកវិញលើកទី1គាត់ត្រូវជួបគ្នាចំនួនមកដល់ខ្ញុំបាទអត់មានធឿនតេរ៉ាដល់ពេលលើកទី2ចំនួនមកវិញអត់រឿងសុភ័ណ្ឌចំនួនដល់ខ្ញុំតែដល់ពេលសារនេះលើកទី3ចំនួនដល់ពងណយអញ្ចឹងថាគាត់រៀងឃ្វៀងគ្នាដែរការប្រកួតម៉ារ៉ាតុនប្រាក់លានកុលជុលគឺក៏ក្រៅប្រិមិត្តរបស់យើងតែនេះចង់ឃើញការប្រកួតរបស់គាត់ព្រោះគាត់ទី1 fan របស់រឿងសុភ័ណ្ឌគាត់អត់ចង់ឲ្យរឿងសុភ័ណ្ឌចាញ់អ្នកណាទេព្រោះថាគាត់ធ្លាប់ដឹងថាការប្រកួតថ្នាក់ជាតិរឿងសុភ័ណ្ឌចាញ់ធឿនតារាអញ្ចឹងគាត់ចង់ដឹងថាច្បាស់ការម្ដងមើលការមុនធឿនតារាឈ្នះរឿងសុភ័ណ្ឌដោយរឿងសុភ័ណ្ឌគាត់ថាកាលនោះគាត់ត្រៀមលេងទៅផ្ដាច់ប្រອບខ្សែក្បាត់គោជុលផងណាដល់ពេលអញ្ចឹងគឺជាគេហៅថា
ជាដំណោះស្រាយមួយតែធឿនតារាគាត់ស្វាគមន៍គាត់ថាឲ្យតែមានពេលជួបបានតែយ៉ាងណាក៏ដោយធឿនតារាពេលនេះគាត់មានបញ្ហាសុខភាពគាត់ថាចាំសុខភាពទ្រុឌស្រួលគាត់នឹងរកពេលដើម្បីជួបជាមួយនឹងកីឡាករជើងខ្លាំងរបស់យើងតែមិនមែនថាយើងមានបំណងគុណខ្មែរដូចគ្នាចង់ប៉ះគ្នាទេប៉ុន្តែបើសិនជាការជួបនឹងគឺដោយយើងយកឈ្នះកីឡាករបរទេសដូចដែរគឺថាការប្រកួតម៉ារ៉ាតុងអញ្ចឹងយើងមិនប្រកាសថាវងណយត្រូវជួបជាមួយនឹងរឿងសុភ័ណ្ឌនេះគឺតើតអ្នកទាំងពីរទទួលបានជ័យជំនះទៅលើកីឡាករបរទេសផងដែរបាទអញ្ចឹងគឺធឿងធារាហើយនឹងរឿងសុភ័ណ្ឌមកឃ្វៀងគ្នារហូតបាទរឿងសុភ័ណ្ឌរវល់អញ្ចឹងទៅអត់បានដល់ពេលបន្តមករឿងសុភ័ណ្ឌអត់រវល់ធឿងធារាទៅបញ្ហាសុខភាពវិញចាំមើលបន្តគឺពេលវេលានៅមានបែឆ្ងាយទៀតបាទអញ្ចឹងគឺយើងចាំមើលដល់សប្តាហ៍នេះថ្ងៃសៅរ៍ម៉ោងចាប់ពីម៉ោង6ល្ងាចតទៅបាទនៅសង្វៀន CNC គឺការប្រកួតលក្ខណៈម៉ារ៉ាតុនប្រភេទទម្ងន់69គីឡូក្រាមបាទខាងខ្មែរមានរឿងសុភ័ណ្ឌនៅក្នុងវងដោយខាងថៃគឺមិនដឹងទេថាមានកីឡាកររូបណាបាទ